ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នាទីសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនមយូរ៉ាប្រពតិសម្រាប់ព័ត៌មានសិល្បៈកំសាន្តដែលយើងលើកយកមកជម្រាបជូនគឺបន្ទាប់ពីសម្រាប់កូនរួចលោកអុកញ៉ាលេងនវត្រាបានទិញរថយន្តទំនើបរ៉ូរ៉ូយជូនប្រពន្ធភ្លាមកាលពីពេលថ្មីៗនេះភរិយារបស់លោកអុកញ៉ាវ័យក្មេងលេងនវត្រាបានសម្រាលកូនទី2ដល់ត្រលុកត្រលុនបានដោយសុវត្ថិភាពទាំងម្ដាយទាំងកូនយ៉ាងណាមិញបន្ទាប់ពីភរិយារបស់លោកបានសម្រាលកូនទី2ភ្លាមលោកអុកញ៉ាលេងនវត្រាបានទិញរថយន្តទំនើបម៉ាករ៉ូរ៉យជូនប្រពន្ធមួយគ្រឿងភ្លាមៗតែម្ដងដើម្បីជាកាដូដែលបានបង្កើតកូនឲ្យលោកជាការពិតណាស់រថយន្តទំនើបម៉ាករ៉ូរ៉យនោះបានទិញនៅក្នុងថ្ងៃនេះតែម្ដងប៉ុន្តែលោកអុកញ៉ាវ័យក្មេងរូបនេះមិនបានប្រាប់ពីឡាយឡើយតែលោកបានប្រាប់ថាបោកទាំងរថយន្តនេះគឺជាកាដូធំធំទី5ហើយដែលលោកបានទិញឲ្យភរិយាខ្លួននៅក្នុងនោះដែរចំពោះកាដូទី4ផ្សេងទៀតដែលលោកធ្លាប់បានជូនទៅភរិយានោះមានដូចជារថយន្ត Lexus 507ចំនួន2គ្រឿងឡង់ Crisol 1គ្រឿងនិងរថយន្ត Mac Porsche Sport 1គ្រឿងយ៉ាងណាមិញលោកអុកញ៉ាលេងនវត្រាបានរៀបអពីពីពីជាមួយនឹងភរិយារបស់លោកបានជិត4ឆ្នាំមកហើយដែលលោកចាប់ផ្ដើមកសាងគ្រួសារជាមួយនឹងភរិយារបស់លោកកិតចាប់មកទល់នឹងពេលនេះលោកក៏ទទួលបានចំណងដៃកូនប្រុសស្រីចំនួន2នាក់ហើយនៅក្នុងនោះកូនច្បងរបស់លោកគឺជាកូនស្រីដែលមានវ័យជាង2ឆ្នាំចំណែកឯកូនទី2ដែលតើបតែសម្រាប់ប្រហែលថ្ងៃមុននេះគឺជាកូនប្រុសកូនបញ្ជាក់ផងដែរថាលោកអុកញ៉ាលេងនវត្រាបច្ចុប្បន្នគឺកំពុងតែមមាញឹកនិងកកកបខ្លាំងនៅក្នុងវិស័យអចលនទ្រព្យរបស់លោក